ជំរាបសួរអ្នកនរទាំងអស់គ្នាសូមសាកក៏មកកានឆាណែល Share Plan ក៏ដូចជា Facebook Page Share Plan បើសិនមែនអ្នកនរទាំងអស់គ្នាទើបទៅតាមដានវីដេអូរបស់បងអូនជាលើកដំបូងក៏ដូចជាទើបទៅស្គាល់ឆាណែលរបស់បងអូនជាលើកដំបូងសូមជួយចុច Like ក៏ដូចជា Subscribe Share វីដេអូរបស់បងអូនម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តអរគុណច្រើនអ្នកនរទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំនឹងមកចែករំលែកដល់អ្នកនរទាំងអស់គ្នាអំពីរុក្ខជាតិម្យ៉ាងក៏ដូចជាផ្កាម្យ៉ាងដែលមានឈ្មោះថាផ្កាតេផ្កាកែចាស់សំដៅផ្ក ដែរគេអាចហៅមួយបែបទៀតថាជារុក្ខជាតិក៏ដូចជាប្រការសេរីរឿងរឿងផងដែរចាឈ្មោះជាភាសាអង់គ្លេសគេអាចហៅថា Morning glories ក៏ដូចជាឈ្មោះផ្សេងៗផងដែរនឹងខ្ញុំនឹងដាក់នៅខាងក្រោម description ក៏ដូចជានៅក្នុងចំណងជើងឲ្យអ្នកនរអគនីបានឃើញតែម្ដង ចា៎សម្រាប់រុក្ខជាតិនេះដែរក៏ដូចជាផ្កានេះដែរអ្នកនរគ្នាអាចសង្កេតមើលទៅវាស្តាងជាមួយនឹងផ្កាត្រគួនតែម្ដងណាអ្នកនរគ្នាហើយសម្រាប់ផ្កានេះដែរក៏ដូចជារុក្ខជាតិនេះដែរលាងខ្ញុំថតនៅលើភ្នំកលាននៅក្នុងខេត្តសៀមរាបរបស់យើងតែម្ដងវាក៏ជារុក្ខជាតិប្រភេទស្មៅនិងប្រភេទវល ចាដែលវាមានអាយុកាលច្រើនឆ្នាំមកហើយវាអាចបន្តពូជនៅពេលដែលយើងមានក្របរបស់វាក៏យើងអាចយកតម្បានបានណាគឺវាអាចងាយតោះងាយดำដូចគ្នាស្លឹករបស់វាមានសាមញ្ញសាមញ្ញទេអ្នកនរអនគ្នាដែលវាខុសគ្នាពីប្រគួនតែកណាស្លឹក ផ្កាវាសម្ដែងគ្នាណាអ្នកននេះហើយផ្ការបស់វាវិញពេលចេញមកវាដូចជា5ចម្រៀក6ដល់7ចម្រៀកអ្នកនគ្នាឃើញទេពុះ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 ចឹងទៅហើយវាមានស្នាមដូចជាស្នាមព្រះព្រះនៅលើផ្កាហ្នឹងតែម្ដងយើងអាចហៅចឹងណាហើយពណ៌របស់ផ្កាវាវិញគឺមានពណ៌សរៀងលាយជាមួយនឹងស្វាយត្បៃព្រៃក៏ដូចជាស្វាយដិតនៅខាងក្នុងរបស់វាហ្នឹងតែម្ដងចា៎ផ្កានេះដែរក៏ដូចជារុក្ខជាតិនេះដែរវានិយមដោះក៏ដូចជារីកភៀកចរនៅតាមតំបន់ព្រៃភ្នំតាមຫມាត់តឹក ជាភាសានៅតាមឆ្នេរสมมัติតែម្ដងហើយផ្កានេះដែរក៏វាស្ដៀងជាមួយនឹងប្រភេទផ្កាវលដំរីផងដែរឬក៏យើងហៅថាវលប្រាក់ស្លឹករបស់វាមើលទៅដូចជាផ្ការបស់វាមើលទៅដូចទេចដំរីណាអ្នកទាំងអស់គ្នាចា៎សម្រាប់ផ្កានេះដែរអ្នកទាំងអស់គ្នាគឺច្រើនមែនតែនដោះនៅលើ ក្នុងជាមួយនឹងដើមឈើផ្សេងផ្សេងពីព្រោះវាជីវ៉ាអ្នកទាំងគ្នាគឺវាលូតលាស់បានច្រើនមែនតើអ្នកទាំងគ្នាឃើញគឺក្របកន្លែងនៅកន្លែងដើមឈើហ្នឹងកន្លែងទីធ្លាហ្នឹងគឺវាដុះក្របលើគេពេញទឹកពេញដៃតែម្ដងដោយសារតើវាវွားវាអាចឈូសឬក៏ទៅមុខបានឆ្ងាយតតអញ្ចឹងណាអ្នកទាំងគ្នាណាចាអញ្ចឹងសម្រាប់ប្រភេទផ្កាកែក៏ដូចជាផ្កាសេរីរងរឿងនេះដែរនាងខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីចែករំលែកដល់អ្នកទាំងគ្នាអរគុណច្រើនអ្នកទាំងគ្នាជម្រាបលា